អញ្ញញ៉ាកន្លោះឲ្យស្ដោកវែឡូវហើយនៅណានៅណីហ่ะខ្ញុំរៀននៅពេញតើមីងអើរៀននងធ្វើការនងម៉ងទៅវ៉ៃមកស្រុកយើងគ្មានអីធ្វើតែបើអ្នកជាបងញញតើអ្នកគិតយ៉ាងម៉េចចំពោះសម្ដីមីងអួក្រោយពីបញ្ចប់ការសិក្សាតើយុវវ័យគួរធ្វើការនៅភ្នំពេញឬត្រឡប់ទៅធ្វើការនៅជនបទវិញនេះជាប្រធានបទដែលលោក9តាមវិទ្យុនឹងជជែកនៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយវេលាម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុ FM 103 MHz ខ្ញុំឡយអ្នកឡយឡយ9